ហុំពាណិជ្ជកម្មកម្ពុជាអាមេរិកកើនដល់ 72,000 លានដុល្លារក្នុងរយៈពេល4ខែនៃឆ្នាំនេះអ្នកទំនងពាណិជ្ជកម្មរវាងកម្ពុជាអាមេរិកនៅតែមានលក្ខណៈវិជ្ជមានមិនមានសញ្ញាថមថយឡើយគណៈភាគីទាំងពីរបានបង្ហាញឆន្ទៈក្នុងការបន្តពង្រឹងកិច្ចសហប្រតិបត្តិការលើវិស័យធុរកិច្ចនិងវិនិយោគរាប់ចាប់តាំងពីទំនិញប្រើប្រាស់ប្រចាំថ្ងៃរហូតដល់សេវាកម្មបច្ចេកវិទ្យានិងពាណិជ្ជកម្មអេឡិចត្រូនិកយោងតាមរបាយការណ៍របស់ក្រសួងពាណិជ្ជកម្មបានបង្ហាញថាគិតត្រឹមខែមេសាឆ្នាំ2019ទំហំពាណិជ្ជកម្មសរុបនៃប្រទេសទាំងពីរសម្រេចបានទឹកប្រាក់ 1,656 លានដុល្លារកើនឡើង 23.71% ធៀបនឹងរយៈពេលដូចគ្នានៅក្នុងឆ្នាំ2018នៅក្នុងកិច្ចពិភាក្សារវាងលោក Alexander Feldman រួមជាមួយតំណាងសាជីវកម្មធំធំរបស់អាមេរិកមានដូចជា Coco Philip Ford General Electric Chevron Coca-Cola Facebook Amazon Webservice Oracle Google Mastercard and Visa Card ជាមួយលោកប៉ាន់សុសាក់កាលពីរសៀលថ្ងៃទី8ខែកក្កដាឆ្នាំ2019សុទ្ធតែបានបង្ហាញសុតិធនិយមចំពោះទីផ្សារកម្ពុជានិងមានបំណងបំដាក់ទុនបន្ថែមដើម្បីជំរុញកំណើនសេដ្ឋកិច្ចនិងពាណិជ្ជកម្មនៃប្រទេសទាំងពីរ